បងប្អូនទាំងអស់គ្នាបាទចឹងថ្ងៃនេះ Pro Auto KH បាទសូមបង្ហាញបងប្អូនទាំងអស់គ្នាអំពីការដោះបាទណាតាមបួររបស់រថយន្ត407បាទណាបាទអញ្ចឹងរបស់ភ្ញៀវដែលគាត់បានយកមកធ្វើនឹងនៅជាដ្ឋាន Euro Garage បាទអញ្ចឹងដូចបងប្អូនបានឃើញនៅក្នុងបាទណាបាទកាមេរ៉ានឹងអញ្ចឹងវីដេអូនឹងអញ្ចឹងបាទអញ្ចឹងបងប្អូនមើលតាមបួរនេះគឺវាមានលក្ខណៈបាទណាឆ្នោតបាទណាស៊ីដាច់តាមបួរនេះគឺជ្រៅមែនទែនបាទអញ្ចឹងដោយសារតែបាទណាអ្នកបើកបាទដោយសារតែម្ចាស់ឡានគាត់បើកបរហ្នឹងបាទគាត់អត់បានចាប់អារម្មណ៍តាក់ទងទៅនឹងស្បែកហ្វ្រាំងអញ្ចឹងស្បែកហ្វ្រាំងគឺសឹកអស់ហ្មងបាទតិចទៀតបាទណាជាងគាត់នឹងដោះចេញមកបាទណាមើលទៅគឺសឹកអស់ហ្មងគាត់អាចមើលខាងបានហ្នឹងហើយបាទអញ្ចឹងមើលទៅគឺបាទឆ្នោតមួយនេះបងប្អូនមើលទៅបាទអញ្ចឹងគឺអត់មានឃើញស្បែកនៅជាប់ហ្នឹងវានៅដល់ដែកហ្មងដល់ពេលអញ្ចឹងវាស៊ីតាមបួរអស់ហ្មងអញ្ចឹងបងប្អូនមើលនេះឡើងជ្រៅបាទហើយគាត់ថាចេះតែលាន់ឬសូនលាន់ជន់ហ្វ្រាំងទៅឬសូបាទណាវាអត់សូវស្រួលអីចឹងណាបាទអញ្ចឹងដោយសារតែវាមានសភាពបែបហ្នឹងអញ្ចឹងបងប្អូនដែលជាម្ចាស់ឡាននោះសូមពិនិត្យមើលផងបាទឡានរបស់បងប្អូនអញ្ចឹងកុំឲ្យមានសភាពបែបនេះអញ្ចឹងបងប្អូនមើលជ្រៅគឺកាលណាអស់អាស្បែកហ្នឹងទៅវានៅសល់ដែកស៊ីដែកហ្នឹងបាទដល់ពេលអញ្ចឹងធ្វើឲ្យដែកតាមបួរហ្នឹងគឺវាសឹកខ្លាំងមែនទែនហ្មងបាទអញ្ចឹងនឹងគឺជាលក្ខណៈមួយដែលបងប្អូនត្រូវប្រយ័ត្នណាបាទអញ្ចឹងធ្វើឲ្យយើងគ្រោះថ្នាក់បានដោយសារតែរឿងស្បែកហ្វ្រាំងហ្នឹងបាទជន់អត់ស៊ីណាបាទបើកទៅលឺសូជន់ទៅហ្នឹងហើយបាទលឺសូហ្នឹងហើយអញ្ចឹងមានបញ្ហាច្រើនបាទអញ្ចឹងតាមបួរនេះគឺទៅដោះយកទៅកលឹងបាទបាទគេហៅថាបំបោសវាហ្នឹងបាទអញ្ចឹងកលឹងឲ្យវាស្មើទៅហើយយើងដាក់ស្បែកហ្វ្រាំងថ្មីទៅគឺលែងអីទេបាទអញ្ចឹងបងប្អូនមើលប្រយ័ត្នប្រយែងមែនទេណាបាទបងប្អូនដែលមានរថយន្តហ្នឹងហើយអញ្ចឹងកុំប្រហែសបាទដោយសារវាគឺជាអាយុជីវិតរបស់យើងហើយនឹងក្រុមគ្រួសារក៏ដូចជាអាយុជីវិតរបស់អ្នកធ្វើដំណើរដទៃផ្សេងទៀតដែរបាទហ្នឹងហើយអញ្ចឹងបងប្អូនចាំតាមដានទស្សនានៅការដោះដូរស្បែកហ្វ្រាំងជាបន្តទៀតទៅហ្នឹងហើយបាទអរគុណបាទបាទអញ្ចឹងនេះគឺជាសកម្មភាពបាទដែលប្រូគាត់ធ្វើការដោះដូរតាមបួរបាទដោះតាមបួរយកទៅបបោះហងហ្នឹងដើមបាទហ្នឹងហើយបាទអញ្ចឹងយកទៅកលឹងបាទដោយសារតែតាមបួរនេះគឺបាទមួយខាងនេះគឺអស់ស្បែកហ្វ្រាំងលីងហ្មងដល់ពេលអញ្ចឹងវាស៊ីសឹកជ្រៅមែនតើបាទអញ្ចឹងដល់ពេលជ្រៅអញ្ចឹងទៅវាពេលបបោសទៅអាហ្នឹងបាត់ស្នាមហ្នឹងទៅបងហីបាទអូអត់អីទេណាបាទអរគុណបាទហើយបងប្អូនចាំមើលបាទណាពេលដែលគាត់ដោះមកបាទយើងចាំមើលស្បែកហ្វ្រាំងបាទតើវាហ្នឹងហើយមានសភាពលក្ខណៈយ៉ាងម៉េចបាទបានធ្វើឲ្យតាមបួររបស់407នេះបាទវាមានសភាពធ្ងន់ធ្ងរខ្លាំងបែបហ្នឹងបាទអូនេះស្បែកហ្វ្រាំងហ្នឹងហើយបាទគាត់ដោះចេញមកហើយបាទអញ្ចឹងនេះគឺបាទអស់អាលីងហ្មងហ្នឹងបាទស្បែកហ្វ្រាំង407ហ្នឹងហើយដែលស៊ីតាមបួរខ្លាំងបាទនៅខាងឆ្វេងហ្នឹងបាទអញ្ចឹងគឺបងប្អូនមើលទៅគឺអស់រលីងហ្មងបាទហ្នឹងហើយបាទអញ្ចឹងអានេះគឺនៅខាងស្ដាំបាទកង់ឆ្វេងហ្នឹងហើយកង់ខាងមុខដែរតែវានៅខាងស្ដាំណាបាទខាងស្ដាំនៃតាមបួរហ្នឹងហើយបាទអញ្ចឹងអានេះគឺនៅហ្នឹងហើយវាក្រាស់បន្តិចហ្នឹងបាទតែស៊ីតាមបួរនេះគឺអស់លីងហ្មងណាបាទអញ្ចឹងសូមបងប្អូនហ្នឹងហើយបាទដែលបើកបររថយន្តហ្នឹងកុំហ្នឹងហើយបាទទុកឲ្យរថយន្តរបស់ខ្លួនដល់ថ្នាក់ហ្នឹងបាទអញ្ចឹងវាអាចបង្កបងប្អូនហ្នឹងគ្រោះថ្នាក់បានណាបាទវាខ្លាញ់ច្រើន
lúi đó nè ไม่จังบอก ทำcon lúi mơ mướt khó thằng má nó con tô nhá lắm อ๋อทำมาโตอ๋อนี่กดจะมีต้องมาโตเลยได้บ่ ồ มาโตกันมือลังนี่เหรอลังดองหลังมอดได้เหรอ นี่ลมประดานไม่ทุ่มอะไรอ่ะตามปูnó sắc mà tầm hưng quá cònปูnày chi mà đó chỗ đó đang ở chỗ bà trên đây cứ tam bua là ngày còn múc này thằng đam bà trên ngày đi mới tới đôi chia ở đây tí là ngày tam bua nó cứ luôn sạch bà ní cứ chia số 7 franc để đọt trên máu bà chẳng cứ nơi bà mình cái tiếp của ta vì ọt đạch ọt là ngày bà chẳng ở đây thì vì ọt vừa khôi tam bua thì bà bà chẳng đi cứ nơi còn crack là ngày bao nhiêu một bài này còn phần nắng còn đi đây nữa chi bán mà bị chân đi bảy chung mấy tiết chi ban này no tránh hơi tập về mới tránh chiêm sao mà tính những này cho tiền
ดังต้องដាក់ខ្ចៅ2ខ្ចៅមូលមួយហើយដាក់តំណប់វាមួយទៀតហ្នឹងជ្រីមិញតំណប់វាอันนี้ด้วยแม่ปลาบดางกรอบไงนี่ปลามันยองหมอไงบดางได้แต่คนแหลกกันนะมันยองไงมีกรอบได้ท่านั่นไงอ๋อเนี่ยโดยบดางใบโรยเยอะนี่cho nó đo mưa nâng mưa ấy kìa này bao nhiêu chừng đo vô nâng chênh đấy mẹ nó bay mưa nâng sặc ấy kì này đo tam bùa thôi cả lăng này bạn chẳng có cuốn bằng phone thì có cái ní chụp ca tu sana bạn video mới ní hay video mới ní cứ chọc ai bạn ấy bạn hãy complete chơi subscribe không bạn đam mê của bạn nơi video bạn á kẹt thôi là cái chuyến chọc hay chẳng số một cuốn bà xôm chìm rượu